ជឿមានន័យថាយើងបច្ចុប្បន្នធ្វើបន្តវគ្គក្រោយយើងនឹងសិក្សាអំពីការគោរពតនមែនគឺប្រកាសទៅនឹងល្អដល់អ្នកដែលអត់ជឿមិនសម្លាញ់របស់យើងគឺយើងបោះជំនឿដល់ជឿអត់ទេមែនតាមប្រតិបនេះគឺបោះមិនមែនបាយបោះណាប្រសិទ្ធិយ៉ាងថាពេលយើងជំនឿធ្វើបន្តវគ្គក្រោយយើងនឹងសិក្សាអំពីការគោរពតនមែនគឺប្រកាសទៅនឹងល្អដល់អ្នកដែលអត់ជឿមិនសម្លាញ់របស់យើងគឺយើងបោះជំនឿដល់ជឿអត់ទេតាមរកទៀតនេះគឺតែតែស្វែងគឺយើងចាប់ព្រះបន្ទូលប្រោមឲ្យជាប់តែស្ដាំចាប់កាន់ដៃរបស់ព្រះឲ្យជាប់គឺយើងកាន់តែពីនៅពេលនឹងជីវិតរបស់យើងមកមានអតិពលហើយមែនទេដល់ហើយយើងតាំងព្រះជាម្ចាស់ជាម្ចាស់ជាការខ្វាយពីនយោបាយនៃការទុកចិត្តជាការស្ដាប់បង្គាប់ក្នុងជីវិតរបស់យើងខ្ញុំហើយមានឲ្យយើងខ្ញុំតបបាទតាមមានគុណនៅជាខ្ញុំដែលជាអ្នកជឿប្រអមទឹកនោមយើងខ្ញុំតាមទូកតាមយើងខ្ញុំតាមដើម្បីគឺជាបន្ទាល់ស្វែងព្រះអង្គដោយព្រះអង្គបានបង្គាប់ចាប់ពីក្រុងយេរូសាឡិមស្រុកយូដាស្រុកសាមារីនិងរហូតដល់ចុងបំផុតនៃផែនដីគំជាម្ចាស់សូមអរគុណដែលយើងមានជប់តាមចារ័យចាស់គុណទាំងឡាយសូមព្រះអាប់រ៉ាហាំព្រះឥសាព្រះយ៉ាកុបព្រះដែលបានបង្កើតរបស់សុខសាភៈរបស់ព្រះអង្គតូនមកជួយយើងខ្ញុំហើយឲ្យយើងនោះជំរុញចម្រើននិងមានពរមានផលចម្រើនគ្រប់ទាំងកម្មរបស់ព្រះទាំងក្នុងជីវិតតែគ្រប់មានប្រយោជន៍មិនខ្លះបាទតោះទូរោទៅវាបញ្ចប់ចឹងចាប់ចោលដល់បងប្អូនទាំងអស់ដែលបាន